الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته ចិត្តថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងចឹងដូចយើងដឹងហើយថាមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងគឺមាន 6 ប្រការដែលយើងហៅថារូបកុនអ៊ីម៉ានចឹងឥឡូវនេះយើងដល់រូបកុនទី 2 ហើយគឺជឿជាមួយនឹងមឡាអិកាត់ជឿជាមួយនឹងមឡាអិកាត់ចឹងការពិសាស្ត្រាមុនហើយនឹងទីម្សិលមិញយើងបានរកអំពី ការមានជំនឿជាមួយមឡាអិកាត់នឹងថាតើត្រូវជឿយ៉ាងដូចម្តេចខ្លះឥឡូវនេះយើងដល់ចំណុចទី 7ដែលជាចំណុចចុងក្រោយថាតើយើងជឿយ៉ាងដូចម្តេចតទៅនឹងមឡាអិកាត់ចំណុចទី 7គឺត្រូវមានជំនឿជាលក្ខណៈលម្អិតជាមួយនឹងបណ្ដាមឡាអិកាត់មួយចំនួនដែលមានបញ្ជាក់ឈ្មោះនៅក្នុងគម្ពីរអាល់កុរអាននិងនៅក្នុងសុន្នាហ៍ជាភស្តុតាងមានដូចជាយីប្រាអែលមីកាអែលអ៊ីស្រាហ្វែល មាលិកហារូតម៉ារូតរីឌវ៉ានមុនកាននិងណាគៀតជាដើមព្រមទាំងមឡាអិកាត់ដទៃទៀតដែលមានភស្តុតាងបញ្ជាក់ច្បាស់លាស់អំពីឈ្មោះរបស់ពួកគេទីចំណុចទី 7នេះគឺយើងមានជំនឿចំពោះមឡាអិកាត់ដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានហើយនិងនប៊ីសុលឡាហ៍សាឡាមបានបញ្ជាក់ប្រាប់នៅក្នុង សុណាស់ជាលក្ខណៈមួយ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 ដូចជាមានជីប្រាអែលមីកាអែលហើយនិងផ្សេងផ្សេងទៀតអញ្ចឹងការមានជំនឿដំបូងគេថាយើងដំបូងយើងជឿថាមឡាអិកាត់មានក្នុងការមានជំនឿជាមួយមឡាអិកាត់ហ្នឹងចំណុចដំបូងបំផុតយើងថាពិតជាមានមែនមឡាអិកាត់គឺជាមកខ្លោករបស់អល់ឡោះស៊ុបហានវតាអាឡាដែលអល់ឡោះបានបង្កើតពីនូរហើយអល់ឡោះឲ្យកន្លែងពួកគាត់នៅហ្នឹងគឺនៅលើមេឃហើយយើងបានដឹងដែរថា ចំនួនរបស់គាត់ច្រើនឥតគណនាចំនួនរបស់ចំនួនរបស់ពួកមឡាអិកាត់របស់បណ្ដាមឡាអិកាត់គឺមានច្រើនមែនទែនគ្មាននរណាម្នាក់ដឹងពីចំនួនពិតប្រាកដរបស់បណ្ដាមឡាអិកាត់លើកលែងតែអល់ឡោះស៊ុបហានាហូវតាអាឡាហើយពួកគាត់នឹងមានលក្ខណៈខ្ពង់ខ្ពស់ថ្កោលថ្កើងមានចិត្តយកថ្លៃថ្នូរចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាហើយយើងដឹងដែរថាពួកគាត់នឹងអត់មានឋានៈអត់ដូចគ្នាទេ មានអ្នកដែលល្អជាងគេហើយនឹងមានអ្នកដែលល្អបន្តអញ្ចឹងអ្នកណាដែលល្អជាងគេគឺជីប្រាអែលអាឡៃហ៊ីសឡាមដែលក្នុងចំណោមមឡាអិកាត់គឺជីប្រាអែលនឹងគឺជាមឡាអិកាត់ដែលល្អជាងគេដូចយើងបានដឹងហើយនឹងរៀបរាប់ត្រួតត្រាពីម្សិលមិញដែរអញ្ចឹងឥឡូវនេះយើងជឿជាលក្ខណៈបុគ្គលដូចជាជីប្រាអែលមីកាអែលចុះដោយដែលយើងបាននិយាយគ្រប់កន្លែងទាំងអស់ថារាល់អ្វីទាំងអស់គឺទៀមទាលើភស្តុតាង ទៀមទាលើផតាំងអញ្ចឹងរកឈ្មោះរបស់មឡាអិកាត់ទាំងអស់យើងជឿថាឈ្មោះនេះជាឈ្មោះរបស់មឡាអិកាត់លុះត្រាតែមានផតាំងបញ្ជាក់ច្បាស់លាស់មានដាលីលដែលត្រឹមត្រូវដូចជាមាននៅក្នុងកូរ៉ានឬក៏មាននៅក្នុងសុន្នាហ៍ដែលត្រឹមត្រូវហេតុហេតុនេះដែរសាហេប្រសិនបើអត់មានហាឌីសបញ្ជាក់ទេយើងអត់អាចសន្និដ្ឋានថាឈ្មោះណាមួយ ជាឈ្មោះរបស់មឡាអិកាត់នោះទេអត់អាចសន្យាអត់សន្សំអត់អាចសន្និដ្ឋានបានទេដោយសារអីដោយសារតែយើងអត់មានដាលីលយើងអត់បានដឹងអញ្ចឹងតោះតែមានដាលីលទើបយើងដឹងថាមឡាអិកាត់នឹងមានឈ្មោះនេះឈ្មោះនេះដូចគ្នាដែរត្រូវមានជំនឿជាមួយនឹងបណ្ដាមឡាអិកាត់មួយចំនួនផ្សេងទៀតដែលមានភស្តុតាងបញ្ជាក់អំពីលក្ខណៈសម្បត្តិរបស់ពួកគេដូចជារកីបនិងអាទីតអញ្ចឹងរកីបនិងអាទីតតាមពិត មិនមែនជាឈ្មោះទេដែលពីដើមឡើយយើងធ្លាប់ដឹងថារកីបអតីតអ្នកឈ្មោះមឡាអិកាត់ពីររូបដែលនៅឆ្វេងស្ដាំតាប៉ិតមិនមែនទេរកីបបានន័យថាអ្នកដែលតាមដានបានហៅរាល់ទង្វើរបស់យើងក៏កត់ទាំងអស់អតីតអ្នករាប់អញ្ចឹងក៏កត់ទាំងអស់អញ្ចឹងរកីបអតីតឬមួយអ្នកដែលមានឬមួយបណ្ដាអ្នកដែលមានភស្តុតាងបញ្ជាក់អំពីទូនាទីរបស់ពួកគេដូចជាម៉ាឡាគុលម៉ោត
คือมาลากุลมอดจึงตัวนาตีว่ามาลากุลมอดไอ้เก๋มาลากุลมอดคือเนี่ยดอกโยนยาวตัวนาตีก่อนนั้นคือมาชีวิตก่อนนั้นเฟอร์ตามมุกเนี่ยเอาไม่เฟอร์ไว้เซนเลยเฟอร์ตายมามุกเนี่ยโดยเฉพาะมาลากุลจิบาลมาลากุลจิบาลนั่นคือมาลายกัดได้เนื้อไทยได้สาบหนุ่มมาลายกัดได้เนื้อไทยได้สาบหนุ่มโดยได้มีฮะดิษมุ้ยដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកនៅពេលដែលលោកនៅមក្កាលោកខែបង្រៀនមនុស្សឬក៏ផ្សព្វផ្សាយដាក់វ៉ានៅមក្កាបន្ទាប់មកគាត់ខែថាអត់មានអ្នកដែលជឿតាមគាត់មានអ្នកជឿតាមគាត់វាតិចតួចអញ្ចឹងបើប្រៀបធៀបជាមួយអ្នកដែលនៅក្នុងមក្កាហ្នឹងគឺវាតិចមែនទែនសម្បីតែពុកមីគាត់បងប្អូនខ្សែស្រឡាយគាត់ហ្នឹងគឺមានគ្នាតិចអញ្ចឹងគាត់ក៏គិតថាចង់ទៅដាក់វ៉ាស់នៅចង់ទៅផ្សព្វផ្សាយឧបមាហ្នឹងនៅតៃហ្វនៅតៃហ្វចិត្តហ្នឹងដែរតៃហ្វអញ្ចឹងពេលដែលទៅហ្នឹងគឺគាត់ជួបរឿងដែលអាក្រក់ជាងនៅមកកាសទៀតបែរត្រូវគេធ្វើបាបទៅសំបីតាក្មេងៗឃើញគាត់ដើរតាមផ្លូវនាំវាគប់គប់នឹងថ្មគាត់ហ្នឹងគប់អញ្ចឹងពេលហ្នឹងហើយដែលគាត់ពិបាកចិត្តមែនទែនតែម្ដងមកជីវិតគាត់ហ្នឹងពេលហ្នឹងពិបាកចិត្តដែរបបាក់ចិត្តមែនទែនខ្លាចពេលហ្នឹងអញ្ចឹងពេលតែគាត់រហូតដល់គាត់ដើរមកវិញគេថាគេថាគាត់ត្រូវបាត់ស្មារតីគាត់អត់ដឹងថាដើរទៅណាដោយសារតែបបាក់ចិត្តពេកដើរទៅណាមិនដឹងថាពីណាទៅណាដើរនោះមកភ្ញាក់ខ្លួនដឹងខ្លួននៅពេលនៅកន្លែងមួយនៅកន្លែងមួយក៏បានអល់ឡោះបានប្រើម៉ាឡាយកាត់ម៉ាឡាយកាត់ភ្នំហ្នឹងគេថាមហម័តប្រសិនបើឯងចង់យើងលើកអាភ្នំពីរហ្នឹងគប់ហើយគប់គ្នាពីលើពួកអាពួកក្រុមដែលធ្វើបាបគាត់ហ្នឹងណាប្រសិនបើមហាម៉ាត់ចង់អាចារ្យណាប៊ីថាអឺតែមួយម៉ាត់មកម៉ាឡៃកាត់ហ្នឹងយកអាភ្នំហ្នឹងគ្របលើពួកហ្នឹងឯងគ្របលើពួកដែលធ្វើបាបគាត់ហ្នឹងអញ្ចឹងម៉ាឡៃណាប៊ីយើងសរសើរថាអត់ទេគាត់ថាគាត់សង្ឃឹមថាអ្នកជំនន់ក្រោយពួកនឹងមកនឹងខ្លាចជាអ្នកដែលមានអ៊ីម៉ានខ្លាចជាអ្នកដែលមានអ៊ីម៉ានចាំមកន័យថាមានម៉ាឡាគុលជីបាលគឺម៉ាឡាយកាត់ដែលនៅថៃរសាភ្នំឬមួយអ្នកដែលមានផតាបញ្ជាក់អំពីទូនាទីរបស់ពួកគេជាលក្ខណៈក្រុមដូចជាហាម៉ាឡាទុលអរ្ឈហាម៉ាឡាទុលអរ្ឈគឺក្រុមម៉ាឡាយកាត់ដែលនៅទ្រអរ្ឈក្រុមម៉ាឡាយកាត់ដែលនៅតរអរ៉ាស់ចំនួនម៉ាឡាយកាត់ហើយដែលនៅតរអរ៉ាស់ច្រើនមែនទែនតែម្ដងច្រើនមែនទែនហើយធំនប៊ីនៅក្នុងហាឌីសមួយនប៊ីថាអ៊ូឌីណាលីអនុហាឌីសាបានអល់ឡោះបានអនុញ្ញាតឲ្យគាត់និយាយប្រាប់យើងអំពីម៉ាឡាយកាត់មួយដែលនៅតរអរ៉ាស់ហ្នឹងម៉ាបៃណាសាហ្មាទីអ៊ូឌូនីហ៊ីអ៊ីឡាអាទីគីពីចន្លោះពីនេះមកនេះហ្នឹងរាប់រយឆ្នាំចន្លោះប្រវែងនេះណាធ្វើដំណើររាប់រយឆ្នាំទៅងំទៅដល់តែឆ្ងាយវាធំមែនទែនម៉ាឡៃកាត់ដែលនៅត្រូអារ៉ាស៊ុនឬក៏មានឈ្មោះម៉ាឡៃកាត់មួយទៀតឈ្មោះថាកេរ៉ាមុនកាទីប៊ីនកេរ៉ាមុនកាទីប៊ីនឈ្មោះទេតែនិយាយថាកេរ៉ាមុនកាទីប៊ីនគឺតួនាទីគាត់ហ្នឹងអ្នកកាត់បជីអ្នកកាត់បជីកេរ៉ាមុនកាទីប៊ីនក្រុមអ្នករក្សាក្រុមអ្នករក្សាទីរក់ក្នុងផ្ទៃអញ្ចឹងមានម៉ាឡាយកាត់មកក្រុមទៀតរក្សាទីរក់នៅក្នុងផ្ទៃរក្សាទីរក់នៅក្នុងផ្ទៃហើយក្រុមអ្នកតាវ៉ាហ្វនៅបៃតុលម៉ាក់មូរដោយដែលយើងបាននិយាយថ្ងៃមុនមានម៉ាឡាយកាត់មកក្រុមហ្នឹងគឺទូនាទីគាត់គឺទៅតាវ៉ាហ្វនៅបៃតុលម៉ាក់មូរមកជីវិតគាត់ហ្នឹងបានទៅតែម្ដងនេះមកក្រុមហ្នឹងគឺទៅហើយត្រឡប់មកវិញឈប់ទៅទៀតឯផ្សេងទៀតអញ្ចឹងនៅរងថ្ងៃរងថ្ងៃនៅតាវ៉ាហ្វជុំវិញបៃតុលម៉ាក់មូតនៅលើមេឃនៅមេឃជាន់ទី7ហើយនឹងនៅមានក្រុមម៉ាឡាយកាត់ដែលធ្វើដំណើរគ្រប់ទិសទីក្រុមមានក្រុមម៉ាឡាយកាត់ដែលមកចាំស្ដាប់យើងតាក់លីមនេះមានក្រុមម៉ាឡាយកាត់នៅជាមួយនឹងដែរមានក្រុមម៉ាឡាយកាត់នៅជាមួយនឹងដែរហើយនឹងមានក្រុមម៉ាឡាយកាត់ជាច្រើនទៀតនឹងនៅមានម៉ាឡាយកាត់បណ្ដាម៉ាឡាយកាត់ដទៃទៀតជាច្រើនដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរកូរ៉ាននិងរ៉ាស៊ូលឡោះសល្លឡាហ៍សាឡាំបានបញ្ជាក់នៅក្នុងសុនណាជាផតាហើយដូច្នេះជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានអ៊ីម៉ាន
Chăm bách trâu ta miên iman chư môi nâng praka đã dựng bà rìm rộp thẳng lơ mạnh mạnh nâng. Nhưng ổn ít chìa lẹ khả nạ lùm ạch đòi sọp tự ta bảo vấy đà miên bạch chạy nâng khổng Quran nâng nâng khổng sôn nát chì phò tàng. Nâu niêm lẹ khả nạ xâm bát tu nè ti nâng đồng nâng xanh xanh tiết đà tệ tô nâng bà nà mà lại cặp. Hai trâu miên chùm nưa chư môi nâng bần chư môi nâng praka môi chùm nôn thàm tiết đà nâng trâu lực dục mọc bò rời dài nâng khổng mê riêng krau krau tiết. Inshallah. តែនេះគឺជាប្រការដែលចាំបាច់ត្រូវមានជំនឿតេតងនឹងបណ្ដាមាឡៃកាត់ដែលមានផតាមកចេះច្បាស់លាស់ដោយវាក្យៈកាន់នៃច្បាប់អ៊ីស្លាម Allah Allahu Alam ចឹងអ្វីដែលយើងបានរៀបរាប់កន្លងមកហ្នឹងគឺជាការរបៀបមានអ៊ីម៉ានជាមួយហ្នឹងបណ្ដាមាឡៃកាត់ចឹងយើងចូលដល់ចំណុចមួយផ្សេងទៀតយើងនិយាយអំពីតួនាទីរបស់មាឡៃកាត់តើមាឡៃកាត់គាត់មានតួនាទីអីខ្លះ ដែលយើងរៀបរាប់មិញមានឈ្មោះនេះឈ្មោះនេះមានជីប្រអ៊ីលមីកាអ៊ីលមានអីអ៊ីស្រាហ្វែលអីចឹងទៅចឹងថាពួកគាត់នឹងមានតួនាទីធ្វើអីខ្លះបណ្ដាមាឡាកាត់នេះគឺជាចំណុចដែលយើងត្រូវដឹងតេតតូននឹងការមានអ៊ីម៉ានជាមួយនឹងមាឡាកាត់តេតតូននឹងការមានអ៊ីម៉ានជាមួយនឹងមាឡាកាត់មាឡាកាត់គឺជាតបមួយប្រភេទក្នុងចំណោមតបជាច្រើនរបស់អល់ឡោះជាម្ចាស់គឺជាតបកងតបរបស់អល់ឡោះជាម្ចាស់ Allah chim chap ban prakol kech ka pisah pisah chi chran nang tu ne ti samkhan samkhan da puok ke dambei tver hai trong ban pratien da puok ke nou kamlang poleang krup kruan knong ka bompeing kech ka nang tu ne ti robas puok ke prakop doy prasittapheap khpuoh ban hay tha Allah prae oy puok ke mien tu ne ti hai mien kamlang poleang mien bachaikateh dambei tver ban yang lo tver ban yang lo nu keu tam ka pratien robas Allah subhanahu wa ta'ala ឧទាហរណ៍ដូចជាម៉ាឡាកលម៉ូតសម្រាប់មានណាដែលអាចធ្វើបានដោយម៉ាឡាកលម៉ូតអត់មានទេអត់មានទេអឺម៉ាឡាកាត់មានច្រើនប្រភេទមានច្រើនក្រុមទៅតាមកិច្ចការនឹងទូនាទីដែលអល់ឡោះបានកំណត់សម្រាប់ពួកគេគឺមានផ្សេងៗគ្នាឧទាហរណ៍ម៉ាឡាកាត់ទទួលបន្ទុកនាំវ៉ាហីអំពីអល់ឡោះសុបហានាហូវតាឡាអញ្ចឹងទូនាទីរបស់គាត់ហ្នឹងគឺនាំតំណែងឬនាំវ៉ាហីអំពី Allah mengatakan Rasul cuma ini malaikat dan cuma ada Jibra'il alaihi salam cuma ada Jibra'il alaihi salam cuma ada patang ini, ada dalil ini Allah subhanahu wa ta'ala bahkan betul dalam Quran nazala bihir ruhul amin ala qalbika litakuna minal mungzirin bilisanin arabiyin mubin surat syuara ayat di merokai sabay dal merokai pram minitaku ruhul amin ចឹង ជីប្រអែល អល់ឡោះ ស្នាត តាឡា ហៅ ដាក់ ឈ្មោះ នៅ ក្នុង កូរ៉ាន ថា ជា រូហុល អាមីន រូហុល អាមីន ដែល បាន នាំ វា មក ដោយ បាន សូត វា ទៅ លើ ឌួង ចិត្ត របស់ អ្នក គឺ លោក ទៅ សូត ឲ្យ មូហាម៉ាត់ នប៊ី យើង មូហាម៉ាត់ ស្លាម សាឡាម ដើម្បី ឲ្យ អ្នក ខ្លាយ ទៅ ជា អ្នក ដែល នៅ ក្នុង ចំណោម អ្នក ដាស់ តឿន ព្រមាន ជា ភាសា អារ៉ាប់ ដ៏ ច្បាស់ លាស់ បំផុត ចា អល់ឡោះ ស្នាត តាឡា បាន បញ្ជាក់ ប្រាប់ ថា Jibra'il ban nom wahi mak pi Allah mak ai Nabi je Muhammad sallallahu alaihi wasallam chi nak bancau ai chat របស់ គាត់ dang bancau nong dong chat nang dabei គាត់ khlai tau chi neak dal prab chi neak dal sap sai sasana promien neak na dal thua lo ban lo neak na dal thua akrok ban akrok thua lo ban chol than su thua akrok ban chol than ru chang tau hai chi phisa ai ke keu chi phisa arab អល់ឡោះចឹងអល់ឡោះបញ្ចុះគម្ពីរកូរ៉ានមកជាភាសាអារ៉ាប់នេះគឺជាដាលីលបញ្ជាក់ថាជីប្រអែលដែលមានតួនាទីជាអ្នកនាំវ៉ាហីអំពីអល់ឡោះសុបានតាឡាមកឲ្យរ៉ាសូលហើយយើងបានដឹងរួចមកហើយថាជីប្រអែលគឺជាមាឡាកាត់ដែលមានភាពប្រពៃខ្ពង់ខ្ពស់ជាងគេចំពោះអល់ឡោះចឹងយើងដឹងពីលើកមុនថាជីប្រអែលគឺជាអ្នកដែលល្អជាងគេក្នុងចំណោមមាឡាកាត់ទាំងអស់អល់ឡោះបានបញ្ជាក់លក្ខណៈរបស់ជីប្រអែលថា គេមានកម្លាំងខ្លាំងក្លាមានភាពស្មោះត្រង់ក្នុងការបំពេញតួនាទីនប៊ីសុលឡាហ៍សាឡាមបានឃើញរូបជីប្រអែលបានឃើញរូបភាពដើមរូបភាពពិតរូបភាពដើមដែលអល់ឡោះបានបង្កើតគាត់ក្នុងរូបភាពដើមរបស់គាត់ចំនួន 2 ដងគឺនប៊ីបានឃើញជីប្រអែលក្នុងរូបភាពដើមនឹង 2 ដងក្រៅពីនោះគឺគាត់បានមកជួបនប៊ីសុលឡាហ៍សាឡាមក្នុងរូបភាពជាមនុស្សលោកជួនកាលគាត់មកជារូបភាពជាមនុស្សធម្មតាមិនជារូបភាពដើមទេ ដូចយើងដូចមាននៅក្នុងហាឌីសជីប្រអែលដែលមានបរិសម្នាក់សក់ខ្មៅក្រឹប
ai sao scoop mong cui tô mục nâng là bí hay xua ta xây cái tới Islam tạm anh tìm mới xây cái Islam xây cái tới Iman xây cái tới Esan thế là về trong và chót đa tập lập tập bình nâng chữ Jibreel này chữ Jibreel đại mạo bằng riền chữ Jibreel đại mạo bằng riền phân tái cột mắc nông rupi chi chi menu cột mắc nông rupi chi chi menu cái pinu cứ quạt bàn mọc chụp là biết soi sáng khi nông rupi chi menu lộ là biết soi sáng bàn khơi quạt mặt đỏ nơi ai trường mê tư thằng cả Allah ban miệng tu thá wa la qad ra'ahu bil ufuqil mubin surah at-takwir ayat 23 ban ai thá hai chi ka pịt na ke kư nabi muhammad nang ban khœng jibril nơ ai chœng mêk yang chbas khœng yang ban ai khœng rup hiệp đam khœng rup hiệp đam lœk ti 2 kư lok ban khœng jibril knong yup isra nang mi'raj knong yup isra nang mi'raj nơ ai lœ mêk Allah ban prab ampi rương ni doy bntuu robas trong tha wa laqad ra'ahu nazlatan ukhra inda sidratil muntaha indaha jannatul ma'wa surah an-najm ayat 13 dol 15 mean nai tha chi kap pet na ke ban khoei rup jibril chi thmey mlang tiet mai khoei mlang tiet nou ai sidratul muntaha nou ti nu mean than su ma'wa chung nou ai sidratul muntaha nou lơ pi meik chuan ti 7 te tiet tu chi dan kamnat ta mean ana aich lang te dol lơ phot pi nang tiet sum bai da jibril ko at ban lang te dol nang dol hu pi nang dai cứ ai nabi sallallahu alaihi wasallam lang te ne ai chum nai ka boriyai teak to no reung ni nou knong sunnah ku sakdai reka robas imam muslim reka ampi aisha nieng ban siti aisha nang ban bacheak tha nieng ban su nabi sallallahu alaihi wasallam ampi ka bok srai ayat tiang pi khang leu hai lok ban chlai tha ban ayat da jeung sot mbeng na che nabi ko chlai tha innama huwa jibrilu lam arahu ala surati allati khuliqa alaiha ghayra hatainil marratain raaituhu munhabitan minas samaa sadan idzamu khalqihi ma bainas samaa'i ilal ardh ku che riwayat robas imam muslim ban ai tha nu ku che jibril khnyom mun throb ban khoeng rupiep pet robas kot krau pi 2 dong ni te ban ai kot khoeng ta 2 dong nang kot at da khoeng pet kot pi nang te khnyom ban khoeng kot choh pi leu meik mok doy bang chit chonloh rovieng meik hai nang dai mok bang chit thom men te hai phiem mahe mi doy phiem mahe mi nei rup rieng robas kot ban tha bang chit tae mdong hai nou knong nou knong hadith sai tiet tha kot mien slap rohot dol teu 600 slap slap rohot dol teu 600 slap ni ku yeung bok srai khlas khlas ampi jibril chen da malaikat sai tiet ku malaikat totuol bontok phnaik phlieng ning rup chiet tu bu tok ka reung phlieng tumleak phlieng mngol ta phlieng nu ku mikael ku malaikat da mien totuol bontok reung nang ku chmua tha mikael totuol bontok khang tek phlieng hai nang rup chiet phseng phseng Allah sa taala ba mien bontol tha man kana adu walillahi wa malaikatihi wa rusulihi wa jibril wa mikael fa inna allah adu walil kafirin surah baqarah ayat 38 dal jeung aan pi tae pi misal mah ayat nang chonna dai ban chat tuk allah chat tuk banda malaikat robas trong chat tuk banda rasul ban nak nam sa robas trong prom teang jibril nang mikael che satrau nu pit prakat na allah ku che satrau chmuoy nang puok neak dal prachang chung mien malaikat jeung mien mien chmua muoy tha mikael mien chmua tha mikael ku allah prak nang qur'an chang kot ku che malaikat dai mien thana pung khpuoh chompuoh allah chi mica hai đứa chân hai tớp nơi con ayat khang lơ Allah ban rum lực chmu quat chi bisa chứ mà đây tha nẹt đại Allah rum lực nơi con Quran ni cứ đời xa ta bộ quat nó miên lệ cả nã bisa miên thana xã bông cụ là Jibreel Rob Jibreel mà môn kỳ tao mà ban Mikael chỉ mới nó chmu Jibreel bằng top pi prayok ni gì âm pi malaikat một đã bông lá còn dư tha nẹt na hai đã chia sẻ trai chmu Allah nâng bắt đà malaikat តែព្រះបរមលក្ខណៈនឹងរួមទាំងជីប្រអែលផងដែរតោះមកដើម្បីបញ្ជាក់ពីលក្ខណៈពិសេសពីភាពឧត្តមរបស់ជីប្រអែលហ្នឹងក៏បានរំលឹកជីប្រអែលហើយនឹងមីកាអែលបន្ថែមទៀតដើម្បីបញ្ជាក់ន័យបន្ថែម
ពីមកក្នុងខណៈដែលជីប្រអែលនិងមីកាអែលស្ថិតក្នុងប្រភេទមឡាកាដែរដូចយើងរៀបរាប់មិញនេះគឺដោយសារតែភាពពងពោះរបស់គាត់ទាំងពីរចំពោះអល់ឡោះជាម្ចាស់ដូចគ្នាដែរឈ្មោះរបស់មឡាកាមីកាអែលក៏មានបញ្ជាក់នៅក្នុងសុណាហ៍ដែរបាទមានដាលីលអំពីណាប៊ីសុលឡាហ៍សាឡាមដែរដូចមាននៅក្នុងហាឌីសខាងដើមក្នុងការសុំរបស់ណាប៊ីសុលឡាហ៍សាឡាមនៅពេលដែលលោកសាឡាតសុណាត់ពេលយប់ណាប៊ីលោកបានសូត្រថា Allahumma rabbi jibril wa mika'il wa israfil wa fatir as-samawati wal ard ke doa istiftah nepe dalu sembahyang pe yub takbiratul ihram Allahu akbar ha ka saut anang Allahumma rabbi jibril wa mika'il ho dal chong bachap nei ka saut nang anang je ha ta doa istiftah da hat ni ha sasana bitu islam ne ka je ha ta ulama ban banchen tosana tha malaikat tang 3 ni chia mà lại cắt đàm mê nó đâm một tiếng của chân cái không cho nó mà lại cắt đàm ọc bây rụng ná Jibreel, Mikael, Israfel nâng Israfel chân Jibreel nẹ nôm và hì Mikael nẹ nôm mà cho thật liền chân nâng mê Israfel mùi tiệt chân dây nâng riêng ông bí Israfel mà tỏ tiệt chân mà lại cắt đàm tự tố bần tốc này hợp phong trài ព្រមឬក៏ភ្នំស្នែងដែលចាស់ចាស់ពេលដើមយើងហៅថាភ្នំសង្ឃឡាសង្ឃឡាហ្នឹងជាភាសាម៉ាឡេចាំបានន័យថាគឺអត្រៃហ្នឹងប៉ុន្តែធ្វើពីស្នែងដូចស្នែងអញ្ចឹងយើងដាក់ឃើញអារឿងចិនដែលគេអាភ្លុំមកពេលសង្គ្រាមហ្នឹងភ្លុំប្រកាសថាមានសង្គ្រាមមានច្បាំងគ្នាអីហ្នឹងជាភ្លុំអាហ្នឹងអាហ្នឹងគេហៅភ្លុំអាហ្នឹងគេហៅត្រៃឬក៏ស្នែងហ្នឹង ដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាស៊ូរក្នុងភាសាអារ៉ាប់ហៅថាស៊ូរគឺផ្លុំនៅណានៅពេលគឺនៅថ្ងៃកិយាម៉ាត់នៅថ្ងៃកិយាម៉ាត់ជាឈ្មោះរបស់គាត់គឺឈ្មោះថាអ៊ីស្រាហ្វីលឈ្មោះថាអ៊ីស្រាហ្វីលគាត់គឺជាអ្នកទី3បន្ទាប់ពីមឡាកាត់ពីអ្នកខាងលើដែលយើងរកមិនជីប្រេលនិងមីកាអ៊ីលនិងជាម្នាក់ក្នុងចំណោមអ្នកត្រអារ៉ាស់ប្រហែលអ៊ីស្រាហ្វីលនេះក៏ម្នាក់ក្នុងចំណោមអ្នកដែលនៅត្
musnad របស់ គាត់ បាន រាយការ អំពី Abdullah bin Amr bin Aus បាន និយាយ ថា Ja'a a'rabiyun ila an-nabiyyi sallallahu alayhi wa sallam fa qala masur ជាង មាន fa qala qarnun yum fakhufihi មាន បរោះ ជនបត ម្នាក់ បាន មក ជួប នប៊ី សល្លល្លាហ៍ សាឡាម ហើយ បាន សួរ ថា តើ អ្វី ទៅ ជា សួរ អា ស្នែង ហ្នឹង អា ស្នែង នៃ គេ ភ្លុំ ហ្នឹង ស្រាប់ ហ្នឹង ស្អី គេ ហ្នឹង នប៊ី ក៏ បាន ឆ្លើយ ថា នោះ គឺ ជា ស្នែង ដ៏ ធំ មួយ សម្រាប់ ភ្លុំ ស្នែង ដ៏ ធំ មួយ សម្រាប់ ភ្លុំ ព្រោះ អ៊ីស្រាហ្វែល ហ្នឹង គឺ ដូច ជា មឡាយកាត់ មួយ ដែល នៅ ត្រូវ អារ៉ាស់ ហើយ លើ យើង និយាយ មិញ ហ្នឹង ថា ក្រណា ចន្លោះ ពី នេះ វា ហ្នឹង ធ្វើ រំលាស់ រាប់ រយ ឆ្នាំ ដែរ អញ្ចឹង ទងំ អា ស្នែង ហ្នឹង ដឹង ប៉ុណ្ណា ណា ទៅ ស្នែង គឺ ធំ មែន ទេ នេះគឺជារិវាយ៉ាត់របស់អ៊ីម៉ាំអាហ្មាត់មានសេចក្តីរាយការណ៍មួយទៀតដែរដែលកត់ត្រាដោយអ៊ីម៉ាំអាហ្មាត់និងអ៊ីម៉ាំទីរមីឌីបានរាយការណ៍អំពីអាប៊ូសាអ៊ីដអាល់ខូឌរីរ៉ាឌីយ៉ាឡោះអានូបានបញ្ជាក់ថានប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាកៃហ្វាអានអ៊ូវ៉ាកូរីនតាកមាសាហិបុលករនិលករណាវ៉ាហានាជាបាតូហ៊ូវ៉ាអស្ហ្សាមអ៊ូយ៉ាន់ធូរូម៉ាតាយុម៉ាររ កាលកូលូហាស់បុនអល់ឡោះវ៉ានិអ្មលវគីលអាឡោះឡោះតវ៉ាក់កលណាមានន័យថានប៊ីក៏ថាតើឲ្យខ្ញុំសោយសុខបានយ៉ាងដូចម្តេចបើអ្នកខ្ញុំស្នែងបាននេះមឡាយកាត់ហ្នឹងបានដាក់ស្នែងជាប់នឹងមាត់ត្រៀមចាំខ្ញុំហើយណាជានប៊ីក៏ថាអញ្ចឹងអត់គាត់ឲ្យគាត់សុបាយទៅរួចទេឲ្យគាត់សុបាយទៅរសើចអត់ចេញ ចប់នឹងមាត់របស់គេទៅហើយគេបានអោនក្បាលរបស់គេផ្ទៀងទៅជាកម្មស្ដាប់បត់បញ្ជាផ្ទៀងទៅជាកម្មស្ដាប់បត់បញ្ជាហើយតែបញ្ជាភ្លាមគឺផ្លុំភ្លាមតែម្ដងអញ្ចឹងសំបីតែអ៊ីស្រាហ្វែលដែលជាមឡាយកាត់អ្នកផ្លុំស្នែងអ្នកផ្លុំត្រែហ្នឹងហើយប៉ះគាត់ដឹងថាគេផ្លប់ត្រូវផ្លប់កាលទេគាត់ដឹងសំបីតែមឡាយកាត់ក៏អត់ដឹងថ្ងៃគីយ៉ាម៉ាត់កាលដែរដូចដែលហាឌីសជីប្រអេលជីប្រអេលមកសួរថាប្រាប់មកថ
hari ngày một đó Rasulullah chlai tha mal mas'ulu anha bi a'lama min sa'il anek dai ke su nung nek su nung at cheh doi khnia nung at dang doi khnia mai tha mien na dang te ka pi Allah subhanahu wa ta'ala ta mukot mien ta Allah ta mukot dai dang ka pi Allah keu at mien ne na dang te som bai ta nek dai phlom phlom trai rư ko phlom snai nung ai dol thngai kiamat nung ai chea sanya tha dol hai thngai kiamat nung ko at dang kang chal trâu phlom nai at dang te Nek muslim nek dal mien dak nek dal kampung srap nang ban su ta ban nek dal srap nabi lư jeung hai ko su ta a rasulullah ta jeung trâu sout yang doich mrek ban mien phai pruy baram jeung ta sout tha mach bơ dang jeung hai na sout tha mach jeung nabi ko rasulullah sang ko ban prab tha chou pu nek sout tha hasbunallahu wa ni'mal wakil hasbunallahu wa ni'mal wakil alallahi tawakkalna alallahi tawakkalna min ayta allah kru kran hai samrap puok jeung hai trong keu che neak dae trou ke peung phaek dol ao bophot hai teu chompu allah puok jeung phai khluot ma nei jeung prakol khluot phai khluot teu chompu allah subhanahu wa ta'ala chang israfil ning phlom snai ni phlom rư ko phlom trae nang chumnuon 3 dong phlom chumnuon 3 dong phlom tetor nung chumnuon dong nang mien ulama mien ka khvai yobol khnie dae ne khla tha 2 dong ne khla tha 3 dong pa nae knong ni keu jeung nige tha 3 dong jeung nige tha 3 dong ti 1 keu nom oy phai ronthot ma nae dol chea samleng promien dambong phlom teu keu manuh mneak mneak nae leu dunya ni keu phai ronthot tae mdaong phai ronthot tae mdaong roh dol bat bong smaradai bat bong smaradai lek ti 2 គឺ nom ឲ្យ bắt bong chivit phlom lek ti 2 slap tang os phlom lek ti 2 slap tang os hai phlom lek ti 3 គឺ nom ឲ្យ roh rieng mien chivit chea thmey lang veng phlom lek ti 3 phlom mdaong tiet manuh ngeup lang pi ngeup lang mo veng tang os khnie ngeup lang mo veng tang os khnie priep doch chea a dam chheu dael doch chreik chreik pi dai mao na da khoeng a sdaik je ក្បាលសដៃដែលវាដោះជ្រែកពីដីមកគឺវាជ្រែកដីមកឡើងយ៉ាងចឹងឯងអល់ឡោះជំចាប់បានមានបន្ទូលថាវ៉ាយោវ៉ាយោម៉ាយុហ្វខូហ្វិសូរីហ្វាហ្វាហ្សីអាម៉ានហ្វិសសាម៉ាវ៉ាទីវ៉ាម៉ានហ្វិលអាអ៊ីឡាម៉ាឆាអល់ឡោះសូរ៉ាអាន់ណាមលអាយ៉ាទី87មានន័យថាឲ្យនាថ្ងៃដែលគេព្រមស្នែកមួយថ្ងៃហ្នឹងធ្វើឲ្យអ្នកនៅលើមេឃនានានិងអ្នកនៅលើផែនដីភ័យរន្ធត់លើកលែងតែអ្នកដែលអល់ឡោះមានចេតនាចង់ប៉ុណ្ណោះគឺមកន័យថាទាំងអ្នកនៅលើមេឃទាំងអ្នកនៅលើដីណាគេនៅលើមេឃមឡាយកាត់គឺមឡាយកាត់ហ្នឹងគឺភ័យគឺស្លាប់ទាំងអស់គ្នានៅពេលដែលហ្នឹងគឺស្លាប់ទាំងអស់គ្នាដូចនេះនេះបញ្ជាក់ថានេះបញ្ជាក់ពីការផ្លុំលើកទី1ជាងអាយ៉ាត់មិញហ្នឹងគឺការផ្លុំលើកទី1គឺការផ្លុំដែលនាំឲ្យភ័យរន្ធត់ឯចំណាយការផ្លុំពីរលើកទៀតគឺមានបញ្ជាក់នៅក្នុងបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាវ៉ានូហ្វីខហ្វិសូរីហ្វាសអ៊ីកម៉ាន់ហ្វិសសាម៉ាវ៉ាទីវ៉ាម៉ាន់ហ្វិលអ៊ើរឌីអ៊ីឡាម៉ាឆាអល់ឡោះធុំម៉ានូហ្វីខហ្វីហ៊ីលអ៊ុហ្វធុំម៉ានូហ្វីខហ្វីហ៊ីអ៊ូខ្រាហ្វាអ៊ីដាហុំកិយាមុយយ៉ាងវូរូនសូរ៉ាស៊ូម៉ាត់អាយ៉ាទី68មានន័យថាហើយស្នែងត្រូវបានគេផ្លុំក៏ធ្វើឲ្យបាត់បង់ជីវិតអ្នកដែលនៅលើមេឃនានានិងអ្នកដែលនៅលើផែនដីហើយទាំងម្លេះចាត់ដែលនៅលើមេឃហ្នឹងក៏ស្លាប់ដែរលើកលែងអ្នកដែលអល់ឡោះមានចេតនាចង់ប៉ុណ្ណោះបន្ទាប់មកវាក៏ត្រូវបានគេផ្លុំម្ដងទៀតលើកទី3ផ្លុំម្ដងទៀតក៏បានធ្វើឲ្យពួកគេក្រោកឈរឡើងវិញរងចាំមើលក្រោកឈរឡើងវិញរងចាំមើលដើម្បីអីកាត់ក្តីចំពោះមុខអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាចឹងថ្ងៃនេះយើងស្លេះព្រះសិនទៅអ៊ីនសាអល់ឡោះសប្តាហ៍ក្រោយយើងនឹងជួបគ្នាទៀតអ៊ីនសាអល់ឡោះហាដាវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីវ៉ាសហប៊ីអិចម៉ាអ៊ី